គោជាសត្វមានប្រយោជន៍គេអាចប្រើប្រាស់បានច្រើនយ៉ាងគឺសម្រាប់លក់ដូរសម្រាប់ពិឃាតនិងសម្រាប់ធ្វើស្រែចម្ការជំនួយវិស័យកសិកម្មប៉ុន្តែកសិករខ្លះមិនសូវចេះថែទាំគោដើម្បីឲ្យសត្វចតុបាទនេះអាចជួយបម្រើការងារកសិកម្មក្នុងគ្រួសារកសិករនោះបានយូរអង្វែងទេដោយឡែកកសិករវ័យ75ឆ្នាំរស់នៅភូមិមហាសេនាឃុំតាភែមស្រុកត្រាំកក់លោកនាងង៉ែតថ្លែងថាគាត់ចិញ្ចឹមគោ3ក្បាលឈ្មោល2និងញី1ហើយគាត់ចេះបំពន់គោគាត់ឲ្យបម្រើការងារកសិកម្មគាត់បានងាយស្រួលកសិកររូបនោះបន្តថានៅក្នុងរដូវប្រាំងម៉ៅមិនសូវដុះទេដើម្បីបំពន់គោគាត់ឲ្យវាស៊ីមានកម្លាំងត្រៀមភ្ជួរនារដូវវស្សាខាងមុខគាត់បានឲ្យចំណីវាស៊ីនៅពេលព្រឹកដូចជាសាស្រូវឬមួស្រូវពេលថ្ងៃជិតត្រង់គាត់ដឹកវាពីស្រែមកជ្រកម្លប់ឈើគាត់ឲ្យវាផឹកទឹកបាយលាយកាកសំណល់ផ្សេងផ្សេងនៅពេលរសៀលគាត់ហាន់ដើមចេកបុកលាយកន្ទក់ដាក់ឲ្យវាស៊ីហើយយកវាទៅចងឲ្យវាលស្រែម្ដងទៀតនៅពេលយប់គាត់លាងទឹកវានិងឲ្យវាផឹកទឹកឲ្យឆ្អែតទើបដឹកវាចូលក្រោលរួចយកចំបើងដាក់ឲ្យវាស៊ីដាក់កន្ទក់ក្នុងគូមួយឲ្យ1គីឡូមួយថ្ងៃពេលយប់អត់មានអីទេគាត់ដាក់ចំបើងដែរហ្នឹងដាក់ចំបើងដាក់ទុងដាក់ចំបើងឲ្យតោះហើយឲ្យទឹកទឹកកតោដាក់ទឹកបាយទឹកកោដាក់កតោឲ្យវាលោកនាងង៉ែតបន្តថាការថែទាំគោគឺខុសគ្នារវាងខែប្រាំងនិងខែវស្សាលោកថាគោមុនចិញ្ចឹមត្រូវសង់ក្រោលនៅកន្លែងគ្មានទឹកដក់ក្រោលគោត្រូវសង់បណ្ដោយថ្ងៃដើម្បីឲ្យថ្ងៃចាំងចូលក្រោលនៅពេលព្រលឹមនិងពេលល្ងាចជួយកម្ចាត់មេរោគក្នុងក្រោលនិងបណ្ដេញសត្វមូសឬល្បោងពីក្រោលនៅខែវស្សានៅពេលយប់ក៏ដាក់មុងឲ្យគោដេកក្នុងនោះដើម្បីការពារមូសដែលរំខានដំណេកគោនៅខែប្រាំងគាត់មិនដាក់មុងឲ្យវាដេកទេព្រោះមូសមិនសូវមានដែរប៉ុន្តែនៅរដូវប្រាំងគឺសម្បូរសត្វមមង់រោមបោកនិងបួគោគាត់យកថ្នាំដែលគេសូនជាដីសយកទៅគូសកន្លែងសត្វមមង់ចូលចិត្តរោមគឺបោកនិងបួគោនោះដើម្បីបណ្ដេញសត្វមមង់ចេញពីគោបន្ថែមលើនោះគាត់ឧស្សាហ៍យកទឹកលាងសម្អាតខ្លួនគោនិងឲ្យវាផឹកទឹកឲ្យបានច្រើនគឺជាទឹកដែលមានផ្សំពីផ្លែឈើទុំទុំនិងទឹកស្ករត្នោតយ៉ាងទៀតការសម្អាតក្រោលគោគឺជាកត្តាចាំបាច់ដើម្បីរក្សាអនាម័យរាល់ព្រឹកគាត់កាប់លាមកវាចេញហើយបោះបង្ហូរទឹកនោមវាទៅកន្លែងមួយផ្សេងទៀតស្មៅខែវស្សាបានរកបានมันមានស្មៅក្បែរក្បែរហ្នឹងកាត់តាមព្រឺតាមបែបដំណាំអីនេះឯងទៅតែដល់ខែប្រាំងអត់មានទេមានដើមចេកហាន់ដើមចេកដាក់កតក់បុកដាក់កតក់ដាក់អីទៅឲ្យវាមកពេលឲ្យវាហើយជា1គីឡូដាក់កតក់ដាក់ចេក1គីឡូទៅលោកពតដនជាកសិករភូមិតាភែមដែរលោកអះអាងថាគោគាត់ចិញ្ចឹមមិនដែលមានការជំងឺឡើងទេព្រោះគាត់ចេះរក្សាអនាម័យផងនិងយកគោទៅចាក់ថ្នាំបង្ការជំងឺសាទឹកអត់ក្តាមបានទាន់ពេលផងពេលខែប្រាំងអត់មានស្មៅអញ្ចឹងឲ្យដាក់ជាសំបើងជាកតុកអីក្នុងមួយពេលបានគោមួយ1គីឡូឯណែអញ្ចឹងទៅនិងកតុកដាក់ឲ្យវាស៊ីលាយទឹកហ្នឹងបាន1គីឡូអញ្ចឹងទៅថ្ងៃគូមក្បាលសំបើងប្រហែលជាគូមួយអស់ប្រហែលជា10ប្រដាប់អីចឹងទៅក្នុងមួយថ្ងៃឲ្យវាស៊ីពេលថ្ងៃត្រង់ក្តៅចឹងពេលចូលម្លប់ដាក់ម្ដងចឹងទៅពេលយប់ដាក់វាទៀតទៅដាក់សំបើងដាក់អីហ្នឹងឲ្យស៊ីទៅមិនកាន់មានដើមចេកចឹងហាន់ដាក់វាស៊ីលោកពតដនឲ្យដឹងថាគោត្រូវឧស្សាហ៍ដឹកវាយកទៅចងនៅឯវាលហើយឲ្យវាស៊ីស្មៅស៊ីស្លឹកឈើមានអង្កាញ់កន្ធុំថេតនិងស្មៅដែលគាត់បានដាំឲ្យវាស៊ីខ្លះដែរខែក្តៅពេលព្រឹកឡើងចឹងដឹកវាចងវាលប្រហែលជាម៉ោង9ម៉ោង10ពេលក្តៅចឹងដឹកចូលវិញឲ្យផឹកទឹកចងលប់ទៅពេលថ្ងៃល្ងាចប្រហែលជាម៉ោង3ចឹងដឹកចងវាលវិញទៅ
យកឡើងដាក់ស្បើងវិស៊ីចឹងទៅតែស្មៅអត់មានទេខែនេះអត់មានមកមេភូមិតាភេមលោកពតដួឲ្យដឹងថាក្នុងភូមិនោះមានគោជាង500ក្បាលលោកថាកសិករមួយចំនួនជាអ្នកជួញដូរគោសម្រាប់ការចិញ្ចឹមយកទៅប្រើប្រាស់មិនមែនសម្រាប់យកទៅពិឃាតទេហេតុនេះកសិករភូមិនោះពូកែថែទាំគោនិងបំពន់គោមិនឲ្យវាស្គមឡើយប្រធានការិយាល័យកសិកម្មស្រុកត្រាំកក់ខេត្តតាកែវលោកសាក់វ៉នឲ្យដឹងថាសត្វគោដែលកសិករចិញ្ចឹមនៅក្នុងស្រុកនេះមានចំនួនជាង120,000ក្បាលនាពេលបច្ចុប្បន្នបើទោះបីតំបន់នោះមិនសូវសម្បូរស្មៅដុះឬមានភ្នំនិងព្រៃច្រើនដែលមានស្លឹកឈើសម្រាប់ធ្វើជាអាហារសម្រាប់គោក៏មានកសិករតាមឃុំខ្លះនាំគ្នាដាំស្មៅច្រើនប្រភេទសម្រាប់ធ្វើជាអាហារគោដើម្បីបំពន់គោនៅរដូវប្រាំងឯកសារអនុវត្តបច្ចេកវិទ្យាចិញ្ចឹមបំពន់គោសម្រាប់ពិឃាតពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅឆ្នាំ2006បង្រៀនថាគោឈ្មោលគោញីគោឈ្មោលគ្រាវគឺអាចទិញយកមកចិញ្ចឹមបំពន់គោដែលត្រូវទិញយកមកចិញ្ចឹមគឺជាប្រភេទគោស្គមល្មមនិងខ្លាញ់ច្រើនគោដែលមានសុខភាពល្អគឺមានភ្នែកភ្លឺនិងពូកែស៊ីចំណីចំពោះគោដែលមិនគួរទិញគឺគោឆាប់ស្លន់ស្លោមិនសម្រាកនៅពេលដែលមានវត្តមានមនុស្សនៅក្បែរព្រោះវាមាន stress នៅពេលកសិករទិញយកមកចិញ្ចឹមជាលទ្ធផលគោនោះនឹងថយការស៊ីចំណីនាំឲ្យការលូតលាស់ថយចុះដែរគោមិនគួរទិញមួយទៀតគឺមេគោដែលផើមបាន5ខែឡើងទៅមិនគួរទិញយកមកបំពន់សម្រាប់ពិឃាតទេឯកសារដដាលប្រាប់ថាដើម្បីចិញ្ចឹមគោបំពន់សម្រាប់ពិឃាតឲ្យបានផលចំណេញច្រើនកសិករគួរគិតពីតម្លៃសាច់គោតែមួយមុខគត់មុនទិញគោត្រូវវាយតម្លៃសមាសធាតសាច់របស់គោនោះស្គមឬធាត់សិនអ្នកទិញគោត្រូវដឹងថាគោរស់នោះមានសាច់ទម្ងន់ប្រហែលប៉ុន្មានវិធីវាយតម្លៃសាច់គោទី1រកទម្ងន់គោរស់ដោយប្រើខ្សែម៉ែត្រវាស់ពីផ្លូវក្រោយមកស្មាខាងមុខទី2វាយតម្លៃភាគរយនៃសាច់ទី3គិតសរុបនៅចំនួនសាច់គោទាំងមូលធៀបនឹងតម្លៃកំពុងជួញដូរសាច់ស្រស់នៅទីផ្សារពេលនោះកសិករនឹងឃើញផលចំណេញប៉ុណ្ណាមុនតថ្លៃទិញគោយកមកចិញ្ចឹមបំពន់ចំណីបន្ថែមដើម្បីលក់សម្រាប់ពិឃាតនោះជម្រើសចំណីផ្សំសម្រាប់ចិញ្ចឹមបំពន់គោនៅក្នុងជម្រើសចំណីផ្សំត្រូវលាយពោត 75% កន្ទក់ 25% អ៊ុយរ៉េ 3% អំបិល 1% ប្រសិនបើចំណីផ្សំដែលគ្មានម្សៅត្រីត្រូវថែមកាល់ស្យូមឬផូស្វ័រដើម្បីឲ្យគោមានការលូតលាស់ម្សៅវីតាមីនគ្រប់មុខឬរ៉ែគួរបន្ថែមនៅក្នុងចំណីផ្សំនោះពោតនិងកន្ទក់គឺជាប្រភពធម្មពលដែលមានប្រូតេអ៊ីនម្សៅដំឡូងមីគឺជាប្រភពធម្មពលដែលមានប្រូតេអ៊ីនតិចតួចអ៊ុយរ៉េគឺជាប្រភពអាសូតដែលអាចប្រើប្រាស់សម្រាប់ការផលិតប្រូតេអ៊ីនក្នុងខ្លួនសត្វប្រសិនបើគោស៊ីអ៊ុយរ៉េច្រើនគឺវាអាចស្លាប់បានដោយសារការពុលអំបិលបង្កើនការស៊ីចំណីនិងជីវជាតិចំណីជាធាតុដែលមានប្រយោជន៍សម្រាប់ការលូតលាស់របស់សារពាង្គកាយសមាសធាតុផ្សេងផ្សេងទៀតសម្រាប់ចំណីផ្សំនោះគួរលាយឲ្យបានល្អមុនផ្ដល់ឲ្យគោស៊ីពិសេសអ៊ុយរ៉េត្រូវលាយឲ្យសព្វជាមួយនឹងចំណីចំនួនសរុបនៃចំណីផ្ដល់ឲ្យគោមានស្មៅស្លឹកឈើនិងចំណីផ្សំសម្រាប់ចិញ្ចឹមបំពន់គោមានការខុសគ្នាអាស្រ័យទៅនឹងទម្ងន់របស់គោជាទូទៅគោដែលចិញ្ចឹមបំពន់គេឲ្យស៊ីចំណីស្ងួតគិតជាមធ្យម 2.5 ទៅ 3% នៃទម្ងន់គោសម្រាប់ការអនុវត្តអាចសន្មតថាចំណីបៃតងស្រស់មានស្មៅស្លឹកឈើជាដើម 20% នៃអាហារស្ងួតនិងចំណីផ្សំ 90% នៃអាហារស្ងួតហេតុនេះគោទម្ងន់200គីឡូក្រាមអាចស៊ីចំណីបៃតងប្រហែល30គីឡូក្រាមក្នុងមួយថ្ងៃនាងខ្ញុំអុកសាវបូរីវិទ្យុអាស៊ីសេរីខេត្តតាកែវ